ួប20ឆ្នាំនៃថ្ងៃបង្កើតបញ្ជាការដ្ឋានកងទ័ពជើងគោកនៃកងយុទ្ធពលខេមរៈភូមិន្ទដែលក្នុងថ្ងៃនេះផ្ទាល់សម្តេចជោរដ្ឋមន្ត្រីលោកបានអញ្ជើញជាអធិបតីភាពដល់ខ្ពង់ខ្ពស់នៅក្នុងកម្មវិធីនេះចា៎ហើយនៅក្នុងនោះផងដែរចា៎យើងឃើញថាក្នុងឱកាសដែលសម្តេចតេជោបានអញ្ជើញចាជាអធិបតីភាពក្នុងពិធីអបអរសាទរខួប20ឆ្នាំនៃថ្ងៃបង្កើតបញ្ជាការដ្ឋានកងទ័ពជើងគោកនៃកងយុទ្ធពលខេមរៈភូមិន្ទសម្តេចបានធ្វើការផ្ញើសារមួយចំនួនជូនដល់ប្រជាពលរដ្ឋក៏ដូចជាមន្ត្រីផ្ទាល់ដែលក្នុងនោះសម្តេចមានប្រសាសន៍ថាកងទ័ពត្រូវតែរងចាំបទបញ្ជាឲ្យតែខុសច្បាប់ខុសរដ្ឋធម្មនុញ្ញកងកម្លាំងប្រដាប់អាវុធត្រូវចេញធ្វើសកម្មភាពកំទេចចោលអ្នកបំផ្លាញសន្តិភាពចា៎នេះគឺជាប្រសាសន៍របស់សម្តេចតេជោព្រឹកមិញនេះចា៎ហើយព័ត៌មានលម្អិតយ៉ាងណាសូមអញ្ជើញលោកអ្នកតាមដានសេចក្តីរាយការណ៍របស់លោកហ៊ុនសុភ័ក្រតែម្ដងចា៎ពេលមកទស្សនាទេជនជាទីមេត្រីនៅព្រឹកថ្ងៃទី24ខែមករានេះគឺជាខួប20ឆ្នាំនៃថ្ងៃបង្កើតបញ្ជាការដ្ឋានកងទ័ពជើងគោកដែលធ្វើឡើងនៅក្នុងទឹកដីរាជធានីភ្នំពេញយើងឃើញស្រាប់ហើយគឺមានគ្រឿងសភាពុទ្ធជាច្រើនដែលត្រូវបានដាក់តាំងបង្ហាញហើយនៅក្នុងឱកាសដែលប្រជាជាតិរបស់យើងមានសុខសន្តិភាពបែបនេះយើងឃើញថាកងកម្លាំងប្រដាប់អាវុធរបស់យើងទោះបីជាមិនចេញច្បាំងក៏ប៉ុន្តែមានសិទ្ធក៏ដូចជាមានកាតព្វកិច្ចនៅក្នុងការការពារជាតិការពារបូរណភាពទឹកដីនិងឯករាជ្យជាតិរបស់យើងក្រោមដំបូលអង្គព្រះមហាក្សត្រនិងរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាតែកតិនតិននឹងអ្វីដែលជាការការពារប្រទេសជាតិរបស់យើងនេះយើងឃើញថាសម្បែកអគ្គមហាសេនាបតីជនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជានាយឧត្តមសេនីយ៍ផុតលេខកាយមាស5គឺបានមានប្រសាសន៍នៅថ្ងៃនេះគឺមានប្រសាសន៍សំខាន់ដែលក្នុងនោះសម្តេចនាយករដ្ឋមន្ត្រីបានណែនាំឲ្យកងទ័ពទាំងឡាយគឺត្រូវតែការពារជាតិការពារមរណភាពទឹកដីនិងឯករាជ្យជាតិរបស់យើងមិនត្រូវចាំតែបាត់បញ្ជានោះទេប្រសិនបើអ្នកណាធ្វើខុសរដ្ឋធម្មនុញ្ញអ្នកណាធ្វើខុសអំពីនីតិរដ្ឋគឺត្រូវតែចេញកំទេចចោលតែម្ដងបាទទូតទេសជនជាទីមេត្រីតេតិនទៅនឹងអ្វីដែលជាប្រសាសន៍របស់សម្តេចនាយករដ្ឋមន្ត្រីសម្តេចក៏បានណែនាំបន្ថែមដល់កងទ័ពថាត្រូវតែខិតខំពង្រឹងសមត្ថភាពនៅក្នុងការវឹកវើមិនត្រូវហូរឈាមនៅទីប្រយុទ្ធនោះទេស៊ូហូរញើសនៅទីវឹកវើសម្តេចក៏ជំរុញឲ្យកងទ័ពនឹងគឺថាខិតខំប្រឹងប្រែងធ្វើយ៉ាងណាការពារជាតិការពារបូរណភាពទឹកដីហើយត្រូវតែយកចិត្តទុកដាក់មើលថែនៅការរស់នៅរបស់កងទ័ពដែលតែកតិនតឹងការហូបចុកឲ្យបានគ្រប់គ្រាន់ការស្នាក់នៅឲ្យបានគ្រប់គ្រាន់ហើយត្រូវយកចិត្តទុកដាក់ដែលសម្បាច់បានបញ្ជាក់ថាត្រូវគិតគូរដល់កងកម្លាំងកងទ័ពរបស់យើងពីក្បាលដល់ចុងជើងតែម្ដងសម្បាច់ក៏បានមានប្រសាសន៍ផងដែរដោយអ្វីដែលបងប្អូនប្រជាពលរដ្ឋយើងដឹងច្បាស់ហើយថាកន្លងទៅរាជរដ្ឋាភិបាលកម្ពុជាយើងតែងតែយកចិត្តទុកដាក់ខ្ពស់សម្រាប់កងទ័ពអតីតយុទ្ធជននេះជាដើមដែលបានពលីជីវិតហើយក្នុងនោះគឺបានកសាងផ្ទះសម្បែងផ្ដល់ដីធ្លីដើម្បីធ្វើដំណាំផ្សេងៗដើម្បីរស់នៅហើយក៏ដូចជាមានពេលភ្លៀងជាដើមរដូវភ្លៀងគឺតែងតែផ្ដល់ជូននៅអាវភ្លៀងឬក៏រដូវរងាតែងតែផ្ដល់ជូននៅអាវរងាដល់កងកម្លាំងប្រដាប់អាវុធរបស់យើងផងដែរអ្វីដែលជាការបញ្ជាក់បន្ថែមគឺសម្បត្តិជួយយមត្រីបានមានប្រសាសន៍ផងដែរថាកងទ័ពត្រូវតែដើរតួនាទីជាអ្នកការទូតត្រូវតែកសាងទំនាក់ទំនងជាមួយនឹងប្រទេសជិតខាងនិងក្នុងពិភពលោកដែលការទំនាក់ទំនងនោះហើយដែលធ្វើឲ្យរដ្ឋនិងរដ្ឋមានទំនាក់ទំនងល្អដែលធ្វើឲ្យមានកម្លាំងសេដ្ឋកិច្ចបង្កភាពងាយស្រួលទៅដល់ប្រជាជននៅតាមព្រំដែនផងដែរអ្វីដែលជាការបញ្ជាក់បន្ថែមរបស់សម្បាយគឺសម្បាយបញ្ជាក់ថាខ្ញុំមិនអនុញ្ញាតឲ្យកងទ័ពរបស់យើងចេញទៅការពារចំនួនរវាងប្រទេសណានិងប្រទេសណាទេ
ហើយខ្ញុំបញ្ជូនទៅតែក្រោមឆាត់អង្គការសហជីវិតតែប៉ុណ្ណោះដើម្បីរក្សាសន្តិសុខរបស់ពិភពលោកយើងក៏ត្រូវផ្ដល់នៅកិច្ចសហប្រតិបត្តិការជាមួយប្រទេសទាំងអស់នៅលើពិភពលោកដើម្បីរួមគ្នាប្រឆាំងនៅអំពើភេរវកម្មដែលកំពុងកម្រាមកំហែងពិភពលោកជាមួយនឹងការបំផ្លាញភេរវកម្មប្រឆាំងភេរវកម្មយើងត្រូវតែកម្ចាត់ចោលជាបន្តដោយមិនចាំបាច់រងចាំបាត់វិជានៅទង្វើណាក៏ដោយដែលប៉ុនប៉ងដណ្ដើមអំណាចក្រៅប្រព័ន្ធប្រជាធិបតេយ្យក្រៅការបោះឆ្នោតដែលផ្ទុយនឹងរដ្ឋធម្មនុញ្ញកងទ័ពអាចអភិក្រិតបានត្រឹមតែរវាងបកនយោបាយនិងបកនយោបាយតែប៉ុណ្ណោះឧទាហរណ៍យើងបើការពារឲ្យគ្រប់បកនយោបាយដែលចូលរួមជីវភាពនយោបាយនៅកម្ពុជាប៉ុន្តែគ្មានទេអភិក្រិតរវាងរាជរដ្ឋាភិបាលជាមួយនឹងកម្លាំងនយោបាយផ្សេងទៀតការបង្កើតឡើងនៅកងកម្លាំងប្រវត្តិក៏ដូចជារដ្ឋបាលគ្រប់ថ្នាក់គឺសម្ដៅដើម្បីការពាររដ្ឋដូច្នេះមិនត្រូវទុកឲ្យណាណាមួយមកបំផ្លាញចោលរដ្ឋនោះទេចាំឲ្យបានប្រទេសមួយចំនួនដែលសម្រេចជោគជ័យនៃបដិវត្តន៍ពណ៌គឺគេចាប់ផ្ដើមពីការធ្វើអព្យាក្រឹតតោប្រណីយកម្មកម្លាំងប្រវត្តិប៉ុន្តែខ្ញុំយល់ស្របទៅលើបញ្ហាអព្យាក្រឹតតោប្រណីយកម្មកម្លាំងប្រវត្តិនិងរដ្ឋបាលស៊ីវិលតែរវាងបកនយោបាយនិងបកនយោបាយតែប៉ុណ្ណោះក៏ប៉ុន្តែរវាងបកនយោបាយជាមួយរដ្ឋគឺគ្មានទេពាក្យអព្យាក្រឹតមានតែវាយកំសិចោលតែប៉ុណ្ណោះនេះសូមបញ្ជាក់ដោយភាពមើងម៉ាត់ជាមួយនឹងអ្វីដែលកើតឡើងកុំចាំបាច់រងចាំបទវិជាបើឃើញថាវាផ្ទុយនឹងច្បាប់ផ្ទុយនឹងរដ្ឋធម្មនុញ្ញមានគោលដៅបំផ្លាញរដ្ឋព្រួលរដ្ឋដែលវាមិនស្របទៅតាមច្បាប់ទៅតាមរដ្ឋធម្មនុញ្ញក្រមជាតិបាវចនាជាតិសាសនាព្រះមហាក្សត្រកម្លាំងប្រវត្តិគ្រប់ប្រភេទត្រូវចេញធ្វើសកម្មភាពបង្ក្រាបឲ្យទាន់ពេលវេលានៅក្នុងឱកាសនេះផងដែរឯកឧត្តមសនេហ៍ឯកហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយោធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងទ័ពជើងគោកនៃកងយោធពលខេមរៈភូមិន្ទក៏បានបដិញ្ញាចិត្តថាទី1ស្មោះត្រង់ដាច់ខាតចំពោះជាតិសាសនាព្រះមហាក្សត្រនិងបដិញ្ញាការពាររដ្ឋធម្មនុញ្ញការពារព្រះមហាក្សត្រការពាររាជរដ្ឋាភិបាលស្របច្បាប់ការពារសុខសន្តិភាពអធិបតេយ្យបូរណភាពទឹកដីឲ្យបានស្ថិតស្ថេររឹងមាំជាអមតៈទី2គឺបដិញ្ញាអនុវត្តឲ្យបានជោគជ័យទៅតាមផែនការកំណែទម្រង់កងយុទ្ធពលខេមរៈភូមិន្ទកម្មវិធីនយោបាយនិងផែនការយុទ្ធសាស្ត្រចតកោនរបស់រាជរដ្ឋាភិបាលជាពិសេសបាវចនាចំនួន2គឺកែទម្រង់ខាងក្នុងបង្កើនមិត្តខាងក្រៅក្នុងស្មារតីឯករាជ្យ
និងអភិក្រមទាំង5គឺមុជទឹកដុសអែលឆ្លុះកញ្ចក់ព្យាបាលនិងវះកាត់ទី3បានបដិញ្ញាចិត្តថាបង្កើនការសាមគ្គីភាពឯកភាពផ្ទៃក្នុងគោរពយ៉ាងម៉ឺងម៉ាត់នៅច្បាប់រដ្ឋស្រាចរសេចក្តីណែនាំសេចក្តីសម្រេចបទបញ្ជានិងបទវិន័យទូទៅរបស់កងយុទ្ធពលខេមរភូមិន្ទឲ្យបានខ្ជាប់ខ្ជួនទី4ក៏បានបដិញ្ញាផងដែរថាបដិញ្ញាវាយកំទេចរាល់ការខុបខិតប៉ុនប៉ងបំផ្លាញសន្តិភាពឧបាយកលបង្កើតឲ្យមានបដិវត្តពណ៌លើទឹកដីកម្ពុជានិងប្រឆាំងដាច់ខាតចំពោះការជៀតជ្រែកកិច្ចការផ្ទៃក្នុងកម្ពុជាពីមជ្ឈដ្ឋានខាងក្រៅហើយក៏មានការបដិញ្ញាចិត្តថានឹងបន្តយកចិត្តទុកដាក់ទៅលើការបំពេញភារកិច្ចសម្ដៅសម្រាប់បានសមិទ្ធផលជាបន្តបន្ទាប់ឲ្យប្រែคลายរាល់ចំណុចខ្សោយឬភាពប្រឈមចំពោះមុខឲ្យคลายទៅជាចំណុចខ្លាំងដើម្បីជឿនការពីចិត្តដ៏រឹងមាំនិងប្រកបដោយការជឿទុកចិត្តបំផុតរបស់ជាតិមាតុភូមិនិងប្រជាជនកម្ពុជាបាទពីមើលទស្សនវិជ្ជាជាទីមេត្រីបងប្អូនប្រជាពលរដ្ឋបានជ្រាបហើយអំពីប្រសាសន៍សំខាន់សំខាន់របស់សម្ដេចនាយកជួយយមត្រីក្នុងការការពារជាតិមាតុភូមិកម្ពុជាយើងដែលនេះគឺជាការបង្ហាញអំពីភាពកក់ក្ដៅមួយសម្រាប់ប្រជាជនកម្ពុជាក្នុងនាមជាថ្នាក់ដឹកនាំដែលការពារឯករាជ្យជាតិការពារបូរណភាពទឹកដីការពារប្រជាពលរដ្ឋការពាររដ្ឋធម្មនុញ្ញការពារព្រះមហាក្សត្រគឺថាមិនអោយអ្នកណាមកបំផ្លាញសេចក្តីសុខប្រជាពលរដ្ឋយើងទេគណៈដែលយើងមានសុខសន្តិភាពហើយយើងឃើញថាបើទោះបីជាកម្ពុជាយើងមានសភាវុធការពង្រឹងតបការបង្ហាញអំពីការធ្វើសម្ពយុទ្ធអីនានាគឺថានេះសិតសឹងតែជាការពង្រឹងមួយដើម្បីជាតិរបស់យើងមានភាពរឹងមាំហើយក្នុងនោះគឺប្រឆាំងនៅអ្វីដែលជាជនដែលចង់ឈ្លានពានបំផ្លាញសុខសន្តិភាពហើយយើងឃើញថាក្រៅពីការពង្រឹងនៅសមត្ថភាពកងទ័ពកម្លាំងកងទ័ពរបស់យើងក៏បានជួយទៅដល់បងប្អូនប្រជាពលរដ្ឋយើងយ៉ាងច្រើនទៅផងដែររាល់ពេលដែលមានបញ្ហាគ្រោះធម្មជាតិនានាហើយក៏ដូចជាធ្វើស្ការច្រូតស្ទូងជួយបងប្អូនប្រជាពលរដ្ឋនៅពេលដែលគ្រោះទឹកជំនន់ឬក៏គីភ័យឆាប់ឆេះផ្សេងផ្សេងគឺថាមានកងកម្លាំងប្រដាប់អាវុធរបស់យើងតែងតែចុះជួយជានិច្ចផងដែរគណៈដែលយើងមានសុខសន្តិភាពនេះខ្ញុំបាទហ៊ុនសុភ័ក្រធ្វើសេចក្តីរាយការណ៍